សម្រាប់ព័ត៌មានជាបន្តបានដឹងថាស្នងការនគរបាលខេត្តតាកែវណែនាំឲ្យមន្ត្រីនគរបាលនៅតាមមូលដ្ឋានសហការគ្នាឲ្យបានល្អជាមួយនឹងកងកម្លាំងប្រជាការពារភូមិលើកោការធានាឲ្យបាននៅសុវត្ថិភាពភូមិឃុំនៅរសៀលថ្ងៃអង្គារ6កើតខែពកុនឆ្នាំរកាសពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2018អាដាមឧត្តមសនីតោសុកសំណាងស្នងការនៃស្នងការដ្ឋាននគរបាលខេត្តតាកែវបានដឹកនាំក្រុមការងារស្នងការដ្ឋាននគរបាលខេត្តចុះធ្វើការសំណេះសំណាលនិងសាកសួរសុខទុក្ខនិងប្រជុំត្រួតពិនិត្យការងារមួយចំនួនជាមួយនឹងមន្ត្រីនគរបាលអធិការដ្ឋាននគរបាលស្រុកសំរោងនិងអធិការដ្ឋាននគរបាលស្រុកសំរោងចំណែកក្នុងកិច្ចប្រជុំនោះផងដែរលោកស្នងការក៏បានជំរុញឲ្យមន្ត្រីនគរបាលនៅតាមមូលដ្ឋានត្រូវតែធ្វើការសហការឲ្យបានល្អជាមួយនឹងប្រជាការពារភូមិដើម្បីធ្វើការផ្តល់ព័ត៌មានឲ្យគ្នាទៅវិញទៅមកទៅលើការគ្រប់គ្រងនៅក្នុងភូមិសាស្ត្ររបស់ខ្លួននិងធានាឲ្យបាននូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពគ្មានចោរលួចចោរឆក់ចោរចោរប្លន់លុបបំបាត់ក្មេងទំនើងបន្ទាប់ពីការបញ្ចប់នៃកិច្ចប្រជុំអាដាមស្នងការនិងសហការីបានអញ្ជើញធ្វើការសនសនាសាកសួរសុខទុក្ខទៅលើចារលោកវរៈសនីតោយមសាមឿនអធិការរងនៃអធិការដ្ឋាននគរបាលស្រុកសំរោងដែលមានជំងឺប្រចាំកាយគឺជំងឺលើឈាមដែលកំពុងតែសម្រាកចាប់ព្យាបាលជំងឺនៅគេហដ្ឋានស្ថិតនៅក្នុងភូមិព្រៃតូតឹងនៅក្នុងឃុំសំរោងស្រុកសំរោងខេត្តតាកែវចាត់នៅក្នុងការនោះផងដែរអាដាមក៏បាននាំយកនៅថវិកាផ្ទាល់ខ្លួនចំនួន500,000 រៀលនិងថវិការបស់អធិការដ្ឋាននគរបាលស្រុកចំនួន200,000 រៀលថវិការបស់ក្រុមចាត់ប្រឹក្សាឃុំចំនួន100,000 រៀលនិងគ្រឿងឧបភោគបរិភោគមួយចំនួនដើម្បីជួយឧបត្ថម្ភគាំទ្រក៏ដូចជាការសម្ដែងនៅទឹកចិត្តមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅចាត់ទៅលើថ្នាក់ដឹកនាំចានទៅកាន់ថ្នាក់លើនិងថ្នាក់ក្រោមជាពិសេសគឺរដ្ឋចំណងសាមគ្គីភាពមិត្តភាពនិងក្របខណ្ឌនគរបាលជាតិផងដែរ